បបអាចទៅជាអីនេះអឺអូទៅជាដល់ថ្នាក់ហ្នឹងផងហ៎អូចង់កាក់មេះដូងនេះបងអញ្ញាអញ្ញាក្តៅស្អុះចង់ងំនេះធ្លាប់ទៅនៅដល់តំបន់ពូលហ៊ូរូស៊ីទេដល់ត្រជាក់ជាងហ្នឹងគេពាក់អាវក្រាស់ជាងឯងទេដល់អញក្តៅស្អុះរហូតដល់ផ្លិតថែមមកអូដល់សៅសាច់បងឯងសៅនោះអត់ចេះត្រជាក់ចេះអីនេះដល់ត្រជាក់បាត់ដល់ខ្មែរ10អង្សាអូមានដង្ហើមអត់ខែមិនហៅមួយទៀតបងអូអត់ខៅទេខ្ញុំជាអញ្ចឹងចង់យកហាបោះចោលយកមកយកដាក់នេះឲ្យបាច់បោះចោលនេះអញក្តៅស្អុះចង់ងាប់នេះយកចាក់ប៉ុណ្ណឹងឯងអូចាញ់ញ៉ែមែនអូសសាសាច់បងឯងព្រោះបានញុំអត់អឺប៉ុណ្ណឹងមកធ្វើល្ងាទៅដប់ពួយដើរពេញផ្ទះហ្នឹងងាប់ហ่าខ្ញុំទ្រាំបានទេក្តៅស្អុះចង់ងាប់ហ្នឹងអេកែមកអាសាច់បើបាយយកទៅអាសាច់អញមិនល្ងារឹងពោះងាប់បាននេះអូចិត្តក្រាននេះបានគេបកាត់ទុកអាំងសាច់អាំងអីយកមកឆ្អើខ្លួននេះណាអេអញយកទៅមិនល្ងាអញងាប់ហើយខែត្រជាក់ផងយកមកបាន